បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងអស់ប្រហែលថ្ងៃនេះខ្ញុំបានសង្កេតឃើញមានការបញ្ចេញមតិយ៉ាងផុសផុសពាក់ព័ន្ធជាមួយនឹងព្រឹត្តិការណ៍ប៉ះគ្នាដោយអំពើហិង្សាមែនទែនទៅអាចនិយាយបានថាបងប្អូនប្រជានេសាទមួយចំនួនមកពីភូមិថ្មីខ្លះមកពីក្រៅតំបន់នោះខ្លះមកប៉ះជាលក្ខណៈហិង្សាជាមួយនឹងក្រុមហ៊ុនដែលកំពុងតែបូមខ្សាច់នៅភូមិថ្មីស្រុកពីមរតហើយបង្កើតបានទៅជាការចែករំលែកព័ត៌មានការជជែកគ្នាយ៉ាងផុសផុសពាក់ព័ន្ធនឹងការបូមខ្សាច់នេះខ្ញុំបាទចង់មកជួបបងប្អូនប្រជាពលរដ្ឋថ្ងៃនេះគឺទី1ដើម្បីបំភ្លឺបន្ថែមផ្ដល់ព័ត៌មានបន្ថែមហើយក្រុមគោលដៅចែករំលែកទេមិនមែនក្រុមគោលដៅរកខុសត្រូវឬមួយរកចាញ់រកឈ្នះអីទេមូលហេតុដែលលើកដូច្នេះត្រង់ថាបងប្អូនប្រជាពលរដ្ឋដែលលើកផុសផុសទាំងអស់នេះសុទ្ធតែត្រូវទាំងអស់គ្នាគ្រាន់តែមើលពីជ្រុងផ្សេងគ្នានៃបញ្ហាដែលហៅថាត្រូវទាំងអស់គ្នានោះដោយសារថាបងប្អូនប្រជាពលរដ្ឋខ្វល់ពីប្រទេសយើងពួកប្រទេសទាំងអស់គ្នាចង់ឃើញប្រទេសនេះល្អទាំងអស់គ្នាចង់ឃើញការវិវត្តមួយដែលគិតគូរពីផលប្រយោជន៍សាធារណៈគិតគូរជប់ជុំចូលអំពីផលប៉ះពាល់ដល់ប្រជាពលរដ្ឋហើយក៏ចង់ឲ្យបានប្រជាពលរដ្ឋរីកចម្រើនជាមួយនឹងការវិវត្តនោះដែរហើយថ្ងៃនេះខ្ញុំបាទសូមយកឱកាសនេះជួបជាមួយនឹងបងប្អូនប្រជាពលរដ្ឋពុកម៉ែទាំងអស់ចេញពីគេអដ្ឋានរបស់ខ្ញុំតែម្ដងកំពុងតែឈរនៅជាប់មាត់ទន្លេមេគង្គគឺមិននៅឆ្ងាយពីវត្តគៀនឃ្លាំងទេសឹងតែនៅជាប់លបងវត្តគៀនឃ្លាំងផ្លោះតែអូតែលមួយទេសន្តាគារមួយទេដល់ផ្ទះខ្ញុំបាទតែម្ដងហើយសូមបងប្អូនចំណាយពេលបន្តិចធ្វើដំណើរខ្លីជាមួយគ្នាចុះទៅទឹកហើយមើលតាមកោះមួយចំនួនដើម្បីមានឱកាសស្វែងយល់បន្ថែមពីអ្វីដែលពុកម៉ែប្រហែលជាអត់ធ្លាប់បានដឹងបានឮហើយនេះសង្ឃឹមថាជាព័ត៌មានបន្ថែមដើម្បីពុកម៉ែយកទៅគិតគូរថ្លឹងថ្លែងពិភាក្សាហើយចូលរួមចំណែកក្នុងការផ្ដល់មតិបន្ថែមទៀតដើម្បីឲ្យការអភិវឌ្ឍប្រទេសយើងទៅមុខនេះកាន់តែឆ្លើយតបទៅតាមអ្វីដែលប្រទេសយើងចង់បានដែលប្រជាជនយើងទាំងមូលចង់បានហើយក៏ដោយឡែកចំពោះបងប្អូនប្រជាពលរដ្ឋដែលរស់នៅតាមដងទន្លេដងព្រែកដងស្ទឹងឬមួយក៏ដៃព្រែកសមុទ្រឬមួយក៏ច្រាំងសមុទ្រផងដែរបាទសូមអរគុណសូមអញ្ជើញជាមួយគ្នាបាទយើងបានឲ្យអាជ្ញាប័ណ្ណនៅកន្លែងនេះមួយគឺនៅចុងកោះអូញ៉ាតីដែលមុខផ្ទះខ្ញុំបាទផ្ទាល់តែម្ដងដែលខ្ញុំបាទឈរផ្ដល់ព័ត៌មានអំបញ្ញមិញជូនបងប្អូនប្រជាពលរដ្ឋយើងហ្នឹងគឺនៅចំមុខផ្ទះខ្ញុំតែម្ដងកន្លែងនេះគឺកាលពីដើមមកកោះនេះក្បាលកោះវានៅខាងនោះកតុយកោះនៅកន្លែងនេះហើយកតុយកោះហ្នឹងវាចេះតែវែងទៅដូច្នេះកាលណាដីបាក់ពីក្បាលកោះមកដីមួយចំនួនវាមិននៅត្រឹមកន្លែងតួកោះចុងមួយចំណែកមួយទៀតគឺដីហ្នឹងវានឹងដុះកន្ទុយកោះបន្តទៅមុខប្រសិនបើយើងមិនបូមកន្ទុយកោះហ្នឹងអាទីនេះទេដីដុះពីកោះហ្នឹងមកខ្សាច់កាន់តែច្រើនមកស្ទះនាវាចរហើយកណ្ដក់ខ្សាច់ហ្នឹងភក់ហ្នឹងវានឹងបង្វែរចរន្តទឹកវាមិនមកត្រង់អញ្ចឹងទេវានឹងបុកទៅច្រាំងធ្វើឲ្យចរន្តទឹកបុកទៅរកខាងវត្តគៀនឃ្លាំងផ្ទះខ្ញុំបាទនិងផ្ទះបងប្អូនប្រជាពលរដ្ឋជាច្រើននៅទីនេះដូច្នេះវានឹងបាក់វត្តគៀនឃ្លាំងវានឹងបាក់ទាំងផ្ទះខ្ញុំបាទទាំងផ្ទះប្រជាពលរដ្ឋជាច្រើននៅទីនេះអីទៅទាំងអស់នៅកន្លែងនេះនៅថ្ងៃណាមួយប្រសិនជាមិនមានការសម្រួលអញ្ចឹងការសម្រួលបូមខ្សាច់ចំកដាលមិនមែនបូមខ្សាច់នៅខាងគៀនច្រាំងទេបងប្អូនណាបើបូមខ្សាច់ខាងគៀនជាប់ច្រាំងគឺអត់ដាច់ខាតអានឹងអត់ទេប៉ុន្តែនិយាយពីបូមនៅកណ្ដាលទន្លេហើយនឹងជើងកោះនេះដើម្បីសម្រួលដល់អាដីថ្មីដែលដុះនៅជើងកោះនេះកុំឲ្យវាលូតចូលក្នុងទន្លេខ្លាំងពេកបើសិនជាដុះលូតចូលទន្លេខ្លាំងពេកវានឹងធ្វើឲ្យចរន្តទឹកបង្វែរបុកទៅរកច្រាំងនិងមានហានិភ័យក្នុងការបាក់ច្រាំងនៅចុងកោះនេះប្រសិនបើយើងមិនបូមទេគឺថ្ងៃក្រោយដីនឹងដុះទៅដល់មុខវាំងយើងមិនអាចអនុញ្ញាតឲ្យទន្លេមេគង្គយើងដ៏ធំនេះខណ្ឌចែកជាពីរបានទេបើសិនបើយើងមិនបូមខ្សាច់ឲ្យបានត្រឹមត្រូវទេនៅម្ដុំសន្តាគារសុខាខាងមុខហ្នឹងវានឹងដាច់ទៅដល់ច្រាំងបែកខាងផ្សារចាស់វានឹងប៉ះពាល់ដល់មុខវាំងព្រះបរមរាជវាំងរបស់យើងការបូមខ្សាច់របស់រដ្ឋាភិបាលគឺនិយាយសំខាន់គឺមានគោលដៅ5ធំទី1ការបូមខ្សាច់នេះមិនមែនគោលដៅចម្បងដើម្បីយកចំណូលតែមួយមុខនោះទេចំណុចទី1សំខាន់នៃការបូមខ្សាច់របស់រដ្ឋាភិបាលគឺដើម្បីជាពិសេសការបូមខ្សាច់នៅតាមទន្លេដូចជាទន្លេមេគង្គដូចជាកន្លែងស្ទឹងធំព្រែកឬដៃទន្លេធំគោលដៅធំទី1គឺការបើកច្រកនាវាចរប្រទេសកម្ពុជាយើងត្រូវតែខិតខំធ្វើម៉េចដើម្បីឲ្យផ្លូវទឹករបស់យើងនេះคล้ายទៅជាកន្លែងដែលអាចដឹកទំនិញធ្វើដំណើរចេញចូលបានដោយថោកបំផុតការដឹកជញ្ជូនលើផ្លូវគោកលើផ្លូវរថភ្លើងលើយន្តហោះគឺថ្លៃ
ប៉ុន្តែប្រសិនបើយើងអាចដឹកតាមផ្លូវទឹកបានយើងអាចដឹកទំនិញទ្រង់ទ្រាយធំបានហើយយើងធ្វើឲ្យចំណាយការដឹកជញ្ជូនមានការថោកហើយប្រទេសយើងកំពុងតែប្រកួតប្រជែងជាមួយប្រទេសជិតខាងកន្លងមកយើងមានតែការដឹកនៅសមុទ្រយើងអត់ទាន់បើកផ្លូវទឹកអស់សក្តានុពលនៅឡើយទេដូច្នេះហើយបានជាសម្ដេចតេជោហ៊ុនសែនក៏ដូចជាសម្ដេចបវរធិបតីបានផ្ដួចផ្ដើមឲ្យមានការធ្វើការជីកព្រែកជីកតេជោហ្វូណននេះដើម្បីភ្ជាប់ការដឹកជញ្ជូននិងការធ្វើដំណើរនៅទន្លេសាបទន្លេមេគង្គដ៏ធំភ្ជាប់ទៅសមុទ្របានគឺតាមរយៈខេត្តកំពតឡើងដល់សមុទ្រដើម្បីជួយដឹកជញ្ជូនទំនិញកម្ពុជាចេញទៅទីផ្សារក្រៅប្រទេសមិនថាជាទំនិញកសិកម្មមិនថាជាស្អីទាំងអស់គឺអាចយកតាមនេះបានកប៉ាល់ធំដែលគេហៅថា cruise ship ជាភាសាអង់គ្លេសក៏អាចមកតាមទន្លេមេគង្គនិងទៅដល់ទន្លេសាបទៅដល់កំពង់ឆ្នាំងបង្កើតចំណូលរបស់បងប្អូនប្រជាពលរដ្ឋនិងទី1នេះវាចុះនៅក្នុងនេះនៅពេលដែលប្រេកជីកតេជោហ្វូណននេះត្រូវបានដាក់ឲ្យដំណើរការក្នុងពេលប្រហែលឆ្នាំខាងមុខក្នុងរដូវប្រាំងយើងចង់បានឲ្យមានការដឹកជញ្ជូនបានរហូតទៅដល់ចំណុះកប៉ាល់ 5,000 ទៅ 6,000 តោនក្នុងខែប្រាំងអញ្ចឹងបើសិនជាយើងមើលចំណុះសឡង់ឬកប៉ាល់ 5-6,000 តោនយើងត្រូវការជំរៅទឹកពីបាតឡើងមកដល់លើហ្នឹងក្នុងខែប្រាំងយ៉ាងតិចក៏ត្រូវការ8ម៉ែត្រនៅបច្ចុប្បន្ននេះភាគច្រើននៃទន្លេមេគង្គរបស់យើងអត់មានជំរៅដែលអនុញ្ញាតឲ្យធ្វើទិវាចរបាននៅក្នុងខែប្រាំងក្នុងខ្លងមួយទូលាយកប៉ាល់ធំអាចចូលបាន8ម៉ែត្រនោះទេទន្លេសាបកាន់តែពិបាកដែលធ្វើឲ្យខែប្រាំងបើថាទន្លេសាបវិញអាចដឹកបានតែត្រឹមតែចំណុះ 1,000 ទៅ 1,500 តោនហ្នឹងជារួមហើយនៅខ្លងកណ្ដាលទូចមួយបន្តិចទេតែផុតពីគីឡូហ្នឹងក៏គៀងដែរគោលដៅទី2ការបូមខ្សាច់ជាលក្ខណៈយុទ្ធសាស្ត្រមួយចំនួនដែលគេបានគិតគូរជាមុនគឺត្រូវជួយសម្រួលដល់ការការពារហេដ្ឋារចនាសម្ព័ន្ធរាប់ទាំងផ្លូវសាធារណៈផ្លូវជាតិផ្លូវលំហើយនឹងលំនៅឋានបងប្អូនប្រជាពលរដ្ឋនៅក្នុងគោលដៅទី2ដដែលហ្នឹងគឺចង់បានការបូមខ្សាច់មួយចំនួនដែលមានការគិតជាមុនច្បាស់លាស់ដើម្បីជួយធ្វើម៉េចកុំឲ្យងាយទឹកជំនន់ឧទាហរណ៍ខ្ញុំអ្នកខេត្តពោធិ៍សាត់អ្នកខេត្តពោធិ៍សាត់គឺថាទឹកនៅខេត្តពោធិ៍សាត់ចាប់ពីស្ពានថ្មរហូតទៅដល់ក្បាលហុងទឹករាក់ណាស់ខ្សាច់ដុះច្រើនណាស់ដូច្នេះអភិបាលខេត្តពោធិ៍សាត់គាត់ធ្លាប់ឲ្យគេទៅបូមក្រសួងក៏គាំទ្រឲ្យទៅជីកឲ្យទៅបូមអាកដាលមិនមែនបូមអាគៀនជ្រាំងទេបូមអាកដាលដើម្បីឲ្យស្ទឹកហ្នឹងកាន់តែជ្រៅបន្តិចដូចពីដើមកាលខ្ញុំនៅក្មេងដើម្បីកតាទឹកធ្លាក់ពីភ្នំកវាយមកដងស្ទឹងពោធិ៍សាត់យើងអាចទ្រទឹកបានច្រើនដែលធ្វើឲ្យទឹកជំនន់វាមិនងាយជះទៅលើទីរួមខេត្តពោធិ៍សាត់បំផ្លាញសាលាខេត្តបំផ្លាញមន្ទីរពេទ្យឬមួយក៏ផ្លូវជាដើមជួនពេលខ្លះយើងបូមខ្សាច់ដើម្បីបង្កើតហេដ្ឋារចនាសម្ព័ន្ធថ្មីឲ្យជាតិឧទាហរណ៍ដូចជារោងចក្រអគ្គិសនីនៅឯខេត្តបរសៀននោះយើងមានរោងចក្រធ្យូងថ្មមួយចំនួនប្រសិនបើយើងធ្វើ1គីឡូ2គីឡូទៅហើយបានជំរៅទឹកទាបយើងធ្វើប៉ុណ្ណឹងចប់ប៉ុណ្ណឹងប៉ុន្តែក្រៅពីនោះយើងត្រូវការបូមខ្លងមួយដើម្បីឲ្យខ្លងនោះអាចគេដឹកយកធ្យូងថ្មចូលមកបានដូច្នេះយើងត្រូវការបូមខ្សាច់ដើម្បីយកប្រព័ន្ធធម្មពលមួយដើម្បីឲ្យជាតិយ៉ាងដែរនៅឯខេត្តកោះកុងកំពុងសាងសង់រោងចក្រដើរដោយឧស្ម័ន LNG ដើម្បីបំពេញស្ថិរភាពនៃបណ្ដាញជាតិថ្ងៃក្រោយហើយក៏ដូចជាបន្ថែមកម្លាំងធម្មពលឲ្យកម្ពុជាមិនចេះខ្វះបើដូច្នេះគេធ្វើ2គីឡូទៅប៉ុន្តែបើធ្វើ2គីឡូទៅហើយបានជំរៅទឹក14ម៉ែត្រប៉ុន្តែចុះកប៉ាល់មុនមកដល់អា2គីឡូហ្នឹងធ្វើម៉េចបានជំរៅទឹក14ម៉ែត្រដើម្បីឲ្យកប៉ាល់គេដឹកឧស្ម័ន LNG ចូលឆ្នាំក្រោយគឺយើងត្រូវបូមខ្សាច់ដើម្បីយកខ្លងមួយដើម្បីឲ្យជំរៅទឹកយ៉ាងហោចណាស់14ម៉ែត្រគ្រប់រដូវទាំងអស់មិនថាទឹកនាចមិនថាទឹកជោដូច្នេះការបូមខ្សាច់នៅកន្លែងអញ្ចឹងសុទ្ធតែជាគោលដៅដើម្បីបង្កើតហេដ្ឋារចនាសម្ព័ន្ធថ្មីដូចជាក្នុងករណីនេះគឺធម្មពលអគ្គិសនីដើម្បីបងប្អូនថ្ងៃក្រោយមានភ្លើងគ្រប់គ្រាន់កុំពឹងដង្ហើមប្រទេសគេការរដ្ឋាភិបាលក៏ខិតខំធ្វើដើម្បីបំពេញនៅសេចក្តីប្រាថ្នានិងបំណងប្រាថ្នារបស់បងប្អូនប្រជាពលរដ្ឋសម្រាប់ថ្ងៃអនាគតនៅលើវាឯមអគ្គិសនីកម្ពុជាបានវិនិយោគសាងសង់រោងចក្រ400មេហ្គាវ៉ាត់ត្រូវប្រើប្រេងមួយចំនួនអញ្ចឹងប្រសិនបើមិនមានការបូមខ្សាច់តាមទន្លេឲ្យទៅកន្លែងលវាឯមទេកប៉ាល់ដឹកប្រេងមកគឺចូលអត់រួចដូច្នេះយើងត្រូវបាត់400មេហ្គាវ៉ាត់សប្តាហ៍នេះប្រសិនបើមិនបូមហើយយើងទៅបូមបញ្ចប់ប្រហែលខែមុននេះប្រសិនបើមិនបើកខ្លងនោះទេអគ្គិសនីកម្ពុជាត្រូវបញ្ឈប់រោងចក្រ400មេហ្គាវ៉ាត់គឺចំពេលដែលប្រជាជាតិកម្ពុជាយើងកំពុងតែជួបវិបត្តិប្រេងពីចកមជ្ឈិមបូព៌ាដែលយើងកំពុងតែដោះស្រាយបច្ចុប្បន្ននេះដូច្នេះប្រសិនបើមិនស្ដារខ្លងឲ្យកប៉ាល់ចូល
ខ្វះភ្លើងបាត់អញ្ចឹងការបូមខ្សាច់នេះវាឲ្យផលទៅអញ្ចឹងហើយបន្ទាប់ពីបូមហើយបានការរីកចម្រើនហើយក៏ខ្សាច់ដែលយកបានមកនេះមិនយកទៅបោះចោលទេមិនយកទៅចែកនេះទេយកទៅលក់គឺក្រុមហ៊ុនគេបូមហ្នឹងយកទៅលក់ហើយយើងយកចំណូលនេះមកដាក់ថវិកាជាតិដែលផលប្រយោជន៍យើងនឹងឃើញថាបានប្រើទៅអីខ្លះដើម្បីប្រើប្រាស់នៅផលប្រយោជន៍នេះបញ្ហាទី3គោលដៅធំគឺសំដៅទៅលើការយកធនធានដែលយើងមានស្រាប់នេះគឺយកមកបម្រើការសាងសង់លំនៅឋានហេដ្ឋារចនាសម្ព័ន្ធនានាតែពោះបើសិនជាយើងមិនបូមខ្សាច់ទាំងអស់គ្នាស្អីក៏បូមបានស្អីក៏យកបានវាអាចនាំឲ្យយើងទៅយកធនធានខ្សាច់ពីក្រៅប្រទេសដែលថ្លៃពឹងគេឬមួយក៏មិនទៅយកពីក្រៅប្រទេសទេប៉ុន្តែយកពីក្នុងប្រទេសប៉ុន្តែឆ្ងាយឧទាហរណ៍អ្នកនៅភ្នំពេញបើអត់យកពីទន្លេមេគង្គទៅពឹងខ្សាច់បកយកពីពោធិ៍សាត់មកវិញឬក៏ទៅយកខ្សាច់ពីស្ទឹងពោធិ៍សាត់មកវិញវានឹងធ្វើឲ្យថ្លៃខ្សាច់ដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋសាងសង់ទីលំនៅឋានអីហូហែត្រាចរសម្ព័ន្ធនៅទីក្រុងវិញឡើងថ្លៃកប់ពពកសួរតែធ្វើបានទេថាបានតើយើងអាចបិទភ្លាមនៅភ្នំពេញនេះប៉ុន្តែបងប្អូនអ្នកភ្នំពេញត្រូវទៅយកខ្សាច់ពីពោធិ៍សាត់ឧទាហរណ៍ចាំយកខ្សាច់ស្ទឹងឬខ្សាច់បកពីវាលស្រែមកហើយយកមកធ្វើសំណង់អញ្ចឹងឡើងថ្លៃហើយសួរថាបងប្អូនប្រជាពលរដ្ឋចង់បានខ្សាច់ឡើងថ្លៃអត់ទេរដ្ឋាភិបាលក៏អត់ចង់ដែររដ្ឋាភិបាលចង់ឲ្យបងប្អូនទាំងថ្មទាំងខ្សាច់ហ្នឹងឲ្យធូរថ្លៃដើម្បីបងប្អូនប្រជាពលរដ្ឋអាចយកទៅសាងសង់លំនៅឋានឬក៏វិនិយោគទៅលើរោងចក្រអីវាធូរថ្លៃនេះជាគោលដៅរបស់រដ្ឋាភិបាលនេះជាគោលដៅទី3គោលដៅទី4ការបូមខ្សាច់នេះផងដែរគឺជាការដោះស្រាយនៅមរតកអាក្រក់ពីអតីតកាលនៅទន្លេមេគង្គទន្លេសាបប្រទេសយើងពីដើមមានសង្គ្រាមមុនសម្ដេចតេជោហ៊ុនសែនរកបានសន្តិភាព 100% ឲ្យប្រទេសនៅឆ្នាំ98ហើយជាពិសេសមុនថ្ងៃរំដោះ7មករា79នៅក្នុងទសវត្សរ៍70មានការវាយគ្នារវាងខ្មែរនិងខ្មែរជាមួយនឹងបរទេសចុះឡើងមានការទម្លាក់គ្រាប់បែកហើយគ្រាប់មួយចំនួនធ្លាក់នៅក្នុងទន្លេយើងរកអត់ទាន់អស់ទេកប៉ាល់ដឹកគ្រាប់ពេលដែលយើងច្បាំងគ្នានោះក៏លិចនៅក្នុងតាមទន្លេបឹងបួរមួយចំនួនក៏រកមិនទាន់អស់ដែរដូច្នេះរដ្ឋាភិបាលបានអនុញ្ញាតឲ្យអង្គភាពដោះមីនគឺស៊ីម៉ាក់ដែលជាអង្គភាពដោះមីនជំនាញរបស់យើងហ្នឹងធ្វើការបូមខ្សាច់ដើម្បីរាវយកឆ្កឹះយកគ្រាប់មិនទាន់ផ្ទុះជាច្រើនពួកយើងមានកាតព្វកិច្ចបើសិនបើនាវាចរពីបរទេសដឹកទំនិញឆ្លងកាត់ទន្លេមេគង្គមកចូលដល់ទន្លេមេគង្គយើងឬទេសចរពីក្រៅប្រទេសយើងជារដ្ឋអធិបតេយ្យយើងទៅធានាថាទន្លេយើងមានសុវត្ថិភាពមានចម្រោះទឹកគ្រប់គ្រាន់ឲ្យគេធ្វើនាវាចរហើយមានសុវត្ថិភាពអត់មានគ្រាប់ផ្ទុះពីក្រៅមកដូច្នេះនេះជាគោលដៅទី4ក្នុងការធ្វើឲ្យដងទន្លេយើងសុខសុវត្ថិភាពជាពិសេសសុខសុវត្ថិភាពចេញពីមរតកអាក្រក់ពីសង្គ្រាមដែលតាំងពីយូរហើយយើងត្រូវដោះស្រាយជាបន្តចុងក្រោយគឺការធ្វើកិច្ចការទាំងអស់នេះក៏វានឹងផ្ដល់ចំណូលឲ្យរដ្ឋាភិបាលហើយសួរថាចុះចំណូលដែលយើងបានពីសួយសារផងពីពន្ធដារផងពីពន្ធកុយផងយកទៅដាក់ថវិកាជាតិនឹងយកទៅធ្វើអីរដ្ឋាភិបាលយកចំណូលនេះទៅដាក់រួមក្នុងថវិកាជាតិទៅជួយវិស័យការពារជាតិជួយវិស័យអប់រំធ្វើសាលាបន្ថែមទិញថ្នាំសង្កូវឲ្យបងប្អូនព្យាបាលនៅតាមភូមិធំបន្ថែមតាមរយៈយន្តការសម្ដេចទឹកបដីដែលដាក់ចេញថ្មីបង្កើនថវិកាសម្រាប់ទិញថ្នាំលើសឈាមថ្នាំទឹកនោមផ្អែមថ្នាំអីមួយចំនួនដើម្បីជួយបងប្អូនយើងគឺធ្វើហេដ្ឋារចនាសម្ព័ន្ធដូចជាផ្លូវលំផ្លូវជាតិជាដើមដើម្បីជួយប្រទេសយើងឲ្យមានការអភិវឌ្ឍបន្ថែមទៀតដោយបានគោរពជម្រាបជូនបងប្អូនប្រជាពលរដ្ឋពុកម៉ែទាំងអស់អំពីភាពចាំបាច់មួយចំនួនក្នុងការសម្រួលផ្លូវទឹករបស់យើងមិនថាការបូមខ្សាច់យកដីល្បប់ឬក៏ដីកកស្ទះមួយចំនួនដើម្បីការអភិវឌ្ឍនិងការរីកចម្រើនរបស់កម្ពុជាទៅមុខប៉ុន្តែក្រសួងជាប់បានផ្ទាល់ទទួលស្គាល់ឲ្យបានលឺនៅការបារម្ភទាំងឡាយរបស់បងប្អូនប្រជាពលរដ្ឋហើយសុទ្ធតែជាការបារម្ភត្រឹមត្រូវដែលក្រសួងនិងស្ថាប័នពាក់ព័ន្ធត្រូវយកទៅធ្វើការថ្លឹងថ្លែងជាបន្តដើម្បីមើលការខ្វះខាតទាំងឡាយណាដែលអាចមានជាយថាហេតុដើម្បីធានាថាបប្រតិបត្តិការបូមខ្សាច់ពីស្ទឹងទន្លេបឹងបួរទាំងអស់ត្រូវគោរពតាមបទដ្ឋានវិទ្យាសាស្ត្របច្ចេកទេសត្រឹមត្រូវហើយត្រូវមានយន្តការគ្រប់គ្រងមួយដើម្បីធានាថាបន្ទាប់ពីបានគោរពបទដ្ឋានទាំងអស់នោះហើយចំណូលដែលបានមកពីបប្រតិបត្តិការរ៉ែទាំងនោះត្រូវចូលដល់ថវិកាជាតិដើម្បីបម្រើដល់ការអភិវឌ្ឍពិតប្រាកដមិនអនុញ្ញាតឲ្យអ្នកណាម្នាក់ខុបខិតបលែមបឡំយកចំណូលនេះទៅដាក់ហោប៉ៅរបស់ខ្លួនខុសច្បាប់នោះទេដូច្នេះក្រសួងរាយធម្មពលនឹងធ្វើការយ៉ាងជិតស្និទ្ធ
ក្នុងក្របខ័ណ្ឌវិជាគទេសជាមួយក្រសួងធនធានទឹកនិងឧតុនិយមក្រសួងបរិស្ថានក្រសួងសាធារណការដឹកជញ្ជូនក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលក្នុងនោះមានអគ្គនាយកដ្ឋានពន្ធដារអគ្គនាយកដ្ឋានកនិងរដ្ឋកហើយជាពិសេសជាមួយអង្គភាពប្រឆាំងអំពើពុករលួយរួមគ្នាជាទ្រង់មួយដើម្បីពិនិត្យទាំងបទដ្ឋានវិជាគទេសឡើងវិញក៏ដូចជាការគ្រប់គ្រងនៃការគៀងគរចំនួនក្នុងវិស័យឡើងវិញហើយបន្ថែមទៅទៀតក៏សន្យាក្នុងការធ្វើការយ៉ាងជិតស្និទ្ធជាមួយនឹងអាជ្ញាធរមូលដ្ឋានបងប្អូនប្រជាពលរដ្ឋនៅកន្លែងណាដែលមានការឋានបូមខ្សាច់យកដីល្បប់ពីបឹងបួរទន្លេគឺដំណើរការនៃការព្រោះយោបល់ក៏ដូចជាដាក់យន្តការរួមក្នុងការអនុវត្តគឺមានតម្លាភាពហើយសូមបងប្អូនប្រជាពលរដ្ឋចូលរួមសហការក្នុងការតាមដានហើយនឹងផ្ដល់មតិឲ្យជាពិសេសអាចធ្វើការប្តឹងផ្ដល់ប្រសិនបើមានយន្តការណាមួយដាក់ទៅហើយសង្កេតឃើញថាយន្តការទាំងនោះមិនអនុវត្តតាមអ្វីដែលបានដាក់ចុះគឺសូមអញ្ជើញទូរស័ព្ទបក hotline ខាងក្រោមនេះដើម្បីឲ្យយើងខ្ញុំទទួលបានហើយនឹងចុះធ្វើអន្តរាគមន៍ដោយផ្ទាល់24ម៉ោងលើ24ម៉ោងសូមអរគុណដល់បងប្អូនប្រជាពលរដ្ឋចំពោះការតិចទៀនការចូលរួមមតិកន្លងមកក្នុងន័យដើម្បីធ្វើឲ្យប្រទេសយើងកាន់តែមានការរីកចម្រើនសូមគោរពអរគុណ